បាទជំរាបសួរបងប្អូនអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាបងប្អូនលៀបហេងជាទីប្រឹក្សាផ្នែកលក់រថយន្ត Ford នៅថ្ងៃនេះសូមថតបង្ហាញនៅរថយន្តដែលមាននៅក្នុងស្តុកស្រាប់បន្តិចទៅសម្រាប់ឲ្យបងប្អូនបាទទស្សនាហើយបងប្អូនដែលមានតម្រូវការចង់ជឿនរថយន្តមុនពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងណាអាចអញ្ជើញមកមើលនៅក្រុមហ៊ុន Ford សាខាទួលសង្កែបានឬក៏អាចសាកសួរព័ត៌មានបងប្អូនបានតាមរយៈលេខ Telegram ដែលមាននៅខាងលើ caption ក៏ដូចជាអាច chat តាម page មកបងប្អូនបានអញ្ចឹងណាអញ្ចឹងសុទ្ធតែរថយន្តដែលមានក្នុងស្តុកស្រាប់បងប្អូន Ranger Raptor សាំងក៏មានក្នុង stock 2023ហើយនេះ Ford Territory 2025ពណ៌សក៏មានក្នុង stock ពណ៌ប្រភេទស៊ីម៉ង់ក៏មានក្នុង stock ដែរតម្លៃតែ42,900ដុល្លារទេបងប្អូនប្រភេទម៉ាស៊ីនសាំង1.5ហើយរូបរាងស្រស់ស្អាតទំនើបទាន់សម័យបាទមានសភាពធំទូលាយជាប្រភេទឡាន SUV លក្ខណៈគ្រួសារ5កៅអីណាបាទស្អាតមែនតើខាងក្នុងទូលាយបាទធំទូលាយបាទអេក្រង់ touch screen វែងជាប់គ្នាតែម្ដងហើយមាននេះ console កដាលនេះគឺស្អាតមែនតើOK ដៃទ្វារអីមាន form បេកាឈើមាន ambient lighting មានពងសុវត្ថិភាពប្រជុំរថយន្តអីចឹងណាបាទខាងក្រោយក៏ស្អាតដែរគឺ sexy មែនតើសម្រាប់ Ford Territory 2025នេះបាទបងប្អូនទិញភ្លាមបានភ្លាមតម្លៃតែ42,900ដុល្លារទេ មានក្នុង stock ស្រាប់ហើយមានពណ៌សពណ៌ប្រភេទស៊ីម៉ងអីក៏មានដែរបាទបន្តមកទៀតគឺ Ford Ranger Wildtrak Ford Ranger Wildtrak នេះគឺប្រភេទ pick up full option បច្ចេកវិទ្យាទំនើបមែនតើសម្រាប់ pick up Wildtrak នេះគឺ full option ហើយតម្លៃបញ្ចុះហើយនៅសល់ត្រឹមតែ53,900ដុល្លារទេប្រភេទម៉ាស៊ីនម៉ាសុត2.0តាក់បូ2ប្រអប់លេខ10វគ្គកម្លាំងបាន213សេះបាទពុនផ្លូវមួយឆ្នាំត្រឹមតែ20,000រៀលទេស្អាតមែនតើបងប្អូនសម្រាប់ Ford Ranger Wildtrak ណាបាទម៉ាស៊ីនម៉ាសុត2ចុចជំនាន់ថ្មីនេះគឺស្ងាត់បាទជន់ចូលលេខអីគឺ smooth ល្អមែនតើស្អាតបាទអញ្ចឹងបងប្អូនត្រូវការអីអាចអញ្ជើញមកមើលរថយន្តនៅក្រុមហ៊ុន Ford សាខាទួលសកែបានបាទនេះ Ford Ranger XLT បាទតម្លៃ44,900ដុល្លារបាទប្រភេទម៉ាស៊ីនម៉ាសុត2ចុចតាក់បូ2ប្រអប់លេខ10វគ្គដែរពុនផ្លូវក៏20,000ដែរបើបច្ចេកវិទ្យាគឺមកល្មមប្រើតែម្ដង sensor មុខ sensor ក្រោយកាមេរ៉ាក្រោយមានប្រព័ន្ធហ្វ្រាំង auto ប្រព័ន្ធចាប់គន្លងផ្លូវប្រព័ន្ធលោតពេងកាហ្វេហើយមាន drive mode បាន4 mode ទៀតបាទឈ្នន់ជន់ពីផ្នែកជំនាញនេះមានស្រាប់ហ្មងណាបាទកញ្ចក់ក្តាប់ auto អីមួយ set បាទមានចង្គៀង LED ហើយចង្គៀង7កាងក៏មានដែរដៃអូសដោងនៅខាងក្រោមនេះមានមួយឯងបងប្អូនហើយនេះគឺ Ford Everest Sport 2025 Everest Sport នេះមានទាំង24មានទាំង25បាទហើយតម្លៃចុះ10000ដុល្លារហ្មងបងប្អូននៅសល់ត្រឹមតែ59,900ដុល្លារទេប្រភេទម៉ាស៊ីនម៉ាសុតដែរម៉ាស៊ីនម៉ាសុត2ចុចបាទតាក់បូមួយប្រអប់លេខ6វគ្គ auto បាទប្រភេទលក្ខណៈគ្រួសារ7កៅអីដែលមានកៅអី3ជួរបាទឡាននេះគឺសិតតែផលិតនៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងបាទធំទូលាយសម្រាប់បងប្អូនដែលមានសមាជិកច្រើនអីអាចពិចារណារថយន្ត Ford Everest នេះបានបាទ Everest មាន2ហ្មងប្រិមិត្តមាន Everest Sport និង Everest Titanium កៅអី7កៅអីដូចគ្នាបាទអេក្រង់ touch screen ធំ wireless charge ហ្វ្រាំងដៃអេឡិចត្រូនិកចង្កូតអេឡិចត្រូនិកកុងទ័រ digital OK កៅអីវិញចុចសងខាងហ្មងបាទកៅអីខាងក្រោយក៏មានដែរមានកៅអី3ជួរណាបងប្អូនចង្គៀងខាងក្រោយនេះ LED បាទក្លុបខាងក្រោយនេះបើកគឺ auto យើងគ្រាន់តែចុចកលឹះទៅគឺបើកបានហើយបាទហើយបន្ទាប់មកទៀតនេះក៏ Ford Ranger Wildtrak ដែរបងប្អូន Ford Ranger Wildtrak មានឈ្នន់ជាន់ខាងក្រោយចង្គៀង LED ដែរខាងក្នុង Ford Ranger Wildtrak គឺពុកស្បែកទាំងអស់តែម្ដងហើយម្យ៉ាងវិញទៀតគឺនេះកៅអីគឺប្រើ motor កៅអីចុចទាំងសងខាងណាបាទមានភ្លើង ambient lighting ចង្កូតអេឡិចត្រូនិកកុងទ័រ digital អេក្រង់ touch screen ធំ wireless charge ហ្វ្រាំងដៃអេឡិចត្រូនិកដែរបាទប្រអប់លេខស្អាតបាទប្រភេទប្រអប់លេខ10វគ្គ automatic ទេណាបាទហើយនេះមាន blind spot ទៀត blind spot ហើយឡើយនេះ smart key យើងគ្រាន់តែ touch លើនឹងបានសម្រាប់ទ្វារធ្ងន់មែនតើឡាននេះគឺហាប់ណាបងប្អូនបើកលឿនបើកអីគឺប្រព័ន្ធទប់លំនឹងគឺធ្វើការបានល្អមែនតើចង្គៀង daytime running light ហើយចង្គៀងគុជទាំងសងខាងទាំងសងខាងគឺគុជទាំងអស់ហើយមានខាងលើខាងក្រោមទៀតពិលកាងក៏ LED ដែរហើយសម្រាប់តពួកអូសដោងខាងក្រោមនេះគឺមាន2តែម្ដងបាទមាននឹងឆ្វេងមាននឹងស្ដាំមានប្រព័ន្ធហ្វ្រាំង auto ប្រព័ន្ធចាប់កឡងផ្លូវប្រព័ន្ធលោតពេងកាហ្វេប្រព័ន្ធកំណត់ល្បឿនដេញតាមឡានខាងមុខបាទហើយកាមេរ៉ា3 6អីមួយ set តែម្ដង OK Drive mode សម្រាប់ Ford Ranger Wildtrak នេះគឺបានរហូតដល់6 mode ណាបាទគ្រប់ស្ថានភាពផ្លូវមក OK ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការចង់ជឿនរថយន្ត Ford បាទគ្រប់ model រថយន្តដែលអត់មានក្នុង stock ក៏អាចតាក់ទងបងប្អូនបានរថយន្តដែលមានក្នុង stock គឺបងប្អូនបានរៀបរាប់ខាងលើមុនហ្នឹងណាអញ្ចឹងបងប្អូនត្រូវការសាកសួរព័ត៌មានតាក់ទងបងប្អូនតាមរយៈលេខទូរស័ព្ទដែលនៅខាងលើ caption ក៏ដូចជាអាច call មកទៅជែកមួយបងប្អូនផ្ទាល់ក៏បានដែរបងប្អូនអាចប្រឹក្សាយោបល់ជូនបងប្អូនបានគ្រប់25ខេត្តក្រុងហើយទៅសាខាណាក៏បានអញ្ចឹងណាបាទ OK អញ្ចឹងបងប្អូនឈ្មោះលៀបហេងជាទីប្រឹក្សាផ្នែកលក់រថយន្តសូមអរគុណសូមជម្រាបលា។